យើងមិនដឹងថាផ្លូវនៅខាងមុខយើងវែងឆ្ងាយទៅប៉ុណ្ណាទៀតនោះទេប៉ុន្តែយើងដឹងច្បាស់ថាទិសដៅជាទីបំផុតទុកនៅខាងមុខមិនមែននៅខាងក្រោយយើងនោះឡើយមនុស្សធំធាត់ដោយសារអាហារក៏ពិតមែនហើយប៉ុន្តែបើពោលបន្ថែមទៀតគឺធំធាត់ដោយភាពលំបាកក្នុងការហត់នឿយបើមិនហត់នឿយខ្លួនឯងទេក៏ជាការហត់នឿយរបស់មាតាបិតាដែរគ្រប់ព្រះរាជបុគ្គលទាំងអស់សុទ្ធតែបានសម្រេចដោយសារការហត់នឿយជាពិសេសការបំពេញបារមីនៃព្រះបរមពោធិសត្វទម្រាំព្រះអង្គទ្រង់បានត្រាស់ដឹងដូច្នេះទើបយើងមិនត្រូវខ្លាចការហត់នឿយឡើយហើយខ្ជិលនោះទេព្រោះភាពទុកលំបាកហត់នឿយនេះហើយដែលនាំមកនៅផលសម្រេចគឺការកាត់ផ្តាច់វដ្តសង្សារសម្ដោយព្រះពុទ្ធអង្គទ្រង់ត្រាស់ថាវិរិយេនទុក្ខមជ្ឈេតិឆ្លងផុតចាកទុកព្រោះព្យាយាមអ្វីដែលត្រឡប់មិនបានគឺវេលាអ្វីដែលគ្រប់គ្នាកិច្ចមិនផុតគឺមរណាអ្វីដែលគ្មានដាក់លក់នៅទីផ្សារគឺជីវិតអ្វីដែលបាត់ចិត្តមើលមិនឃើញគឺចិត្តមនុស្សអ្វីដែលត្រូវព្យាយាមដាក់ឲ្យធ្លុះគឺចិត្តខ្លួនឯងរាល់ថ្ងៃមនុស្សយើងប្រឹងប្រែងស្វែងរកសេចក្តីសុខរហូតដល់ភ្លេចសុខចិត្តឥឡូវនេះពិភពលោកខំប្រឹងស្វែងរកទី4ដើម្បីកិច្ចអំពី COVID-19 រហូតដល់ភ្លេចគិតថាជីវិតនេះត្រូវតែស្លាប់ព្រះពុទ្ធអង្គទ្រង់ត្រាស់ថាបើសម្លឹងឃើញភ័យក្នុងសេចក្តីស្លាប់ត្រូវប្រញាប់ធ្វើបុណ្យដែលជាគុណនាំមកនៅសេចក្តីសុខឬក៏បីលះបង់នៅគ្រឿងជាប់ជំពាក់ក្នុងលោកចេញត្រូវមើលថែសេចក្តីសុខក្នុងចិត្តរបស់ខ្លួនឲ្យបានល្អកុំបណ្តោយឲ្យរឿងអ្វីបន្តិចបន្តួចពីខាងក្រៅមកលួចសេចក្តីសុខក្នុងដួងចិត្តនេះឡើយព្រោះថាសេចក្តីសុខដែលប្រកបដោយដួងចិត្តបុណ្យគឺជាទុនដល់លោកុត្រៈកុសលដូច្នេះសេចក្តីសុខនេះមានតម្លៃថ្លៃណាស់សុទ្ធតែមានត្រៃសរណគមជាបាទដែលមានតម្លៃថ្លៃជាងសម្បត្តិអ្វីៗជាងសមាបត្តិ8និងអភិញ្ញាលោកីយ៍ក្រៅពុទ្ធសាសនាទៅទៀតបើមានរឿងអ្វីណាទាក់ទងនឹងអ្នកដតីត្រូវទុករឿងនោះក្នុងអ្នកដតីនឹងហើយដោយអំណត់ហើយនឹងកំណត់អភិធម្មក្នុងអ្នកនោះឯងកាលកំណត់បានយ៉ាងនេះទើបយើងរស់នៅក្នុងសភាពជាឥសរៈមិនជាប់ជំពាក់វៈវិនដោយកិលេសនឹងអ្នកដតីឡើយរស់នៅជាមួយនឹងធម្មជាតិពិតៗសំបីតែអ្នកដែលមិនពិតត្រង់ដាក់យើងក៏ជាធម្មជាតិដែរសំខាន់គឺយើងទទួលអ្វីដែលកើតឡើងដោយបញ្ញាហើយដែលលះចោលដោយការមិនចាប់ប្រកាន់ដូច្នេះជីវិតមិនមានអ្វីត្រូវលំបាកដោយការជំពាក់វៈវិននឹងអ្នកណាអ្នកណាឡើយព្រោះហេតុយើងចេះតែទទួលអារម្មណ៍មកគិតដោយមិនមានសតិគិតរហូតដល់កើតរោគសរសៃប្រសាទវង្វេងក្នុងការពិតប្រឌិតរឿងហួងហែងមិនចេះចប់មិនចេះហើយចុះឡើងចុះឡើងចិត្តត្រូវពុលក្នុងរឿងដែលគិតនោះឯងគិតច្រើនចម្រើនតែខ្វល់ឈឺក្បាលមួម៉ៅប្រៀបដូចមនុស្សល្ងងធ្វើការបានតែខុសធ្វើច្រើនខុសច្រើនដូច្នោះឯងត្រូវសិក្សាព្រះធម៌បដិបត្តិតាមព្រះធម៌ដើម្បីបានយល់ពីធម្មជាតិតាមពិតសូមសុខអំពីប្រយ័ត្នប្រើជីវិតកុំឲ្យថោកទៅស្រូបយកពួរប្របីបើនៅទីណាគេមិនឲ្យតម្លៃត្រូវឆាប់លោកលេចេញឲ្យឆ្ងាយត្រីមិនដែលបាត់ភ្នែកសោះប៉ុន្តែមោះជួបអន្តរាយជាប់សំណាញ់ផ្លែសន្ទូចចូលលោបធ្លាក់អន្លង់ស្លាប់ឡើងពីបណ្ឌិតកិច្ចផុតពីអន្តរាយព្រោះមើលឃើញឆ្ងាយដោយភ្នែកបញ្ញា